សួស្តីបងប្អូនសិស្សានុសិស្សនិស្សិតដែលបានចូលឈ្មោះរៀនវគ្គ English online ជាមួយនឹង ESP Education របស់អ្នកគ្រូណានៅថ្ងៃនេះបន្តទៀតហើយតាក់ទងទៅនឹងមេរៀនទី2ផ្នែកទី2ណាតាក់ទងទៅនឹងសភៅ New Headway កម្រិត Elementary You need to a good job ណាតាក់ទងទៅនឹងការងារអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលអ្នកគ្រូចង់បង្ហាញដែរ ESP Education របស់អ្នកគ្រូមានបើកវគ្គដូចជា online ដូចជាគណនេយ្យ Computer ភាសាអង់គ្លេសនិងគណិតវិទ្យាដែលអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 28 93 និង63ប្រសិនបងប្អូនមានចំណាប់អារម្មណ៍ក្នុងការសិក្សាអាចទំនាក់ទំនងបានអូខេអញ្ចឹងយើងចូលទៅក្នុងមេរៀនរបស់យើងតែម្ដងណាដើម្បីឲ្យកាន់តែឆាប់បានបន្តមេរៀនថ្មីអញ្ចឹងយើងបន្តតាក់ទងទៅនឹងចំណុច highlight នៅក្នុងផ្នែកទី2នេះអ្នកគ្រូផ្ដោតទៅលើការស្ដាប់ Listen complete the conversation with the job ស្ដាប់ហើយបំពេញនៅការសន្ទនាជាមួយនឹងមុខងារទូនាទីណាអញ្ចឹងនេះគឺជាអត្ថបទដែលយើងត្រូវស្ដាប់ហើយនឹងធ្វើលំហាត់ឆ្លើយតបទៅនឹងកិច្ចការនេះអូខេដើម្បីកុំឲ្យខាតពេលយើងចូលទៅក្នុងចំណុចមេរៀនរបស់យើងតែម្ដងដែលអ្នកគ្រូ highlight អញ្ចឹងមុននឹងចាប់ផ្ដើមអ្នកគ្រូចង់ឲ្យយើងស្គាល់ពាក្យមួយចំនួនដូចជាពាក្យនេះណាjournalist បកប្រែថាអ្នកកាសែតថ្នាក់ពាក្យជានាមណា noun គណនេយ្យករ accountants ថ្នាក់ពាក្យជានាម accountant អូនណា teacher គ្រូបង្រៀនថ្នាក់ពាក្យជានាមដែរ noun receptionist ថ្នាក់ពាក្យជានាម noun ដែរអ្នកទទួលភ្ញៀវបន្តមកទៀត doctor វេជ្ជបណ្ឌិតអូខេហើយនឹងមួយទៀតគឺ nurse កលានុបដ្ឋាយិកានោះដូចពេទ្យដែរប៉ុន្តែគាត់ជាអ្នកថែអ្នកមើលថែរក្សាអ្នកជំងឺតែប៉ុណ្ណោះឯងណាគាត់មិនមែនជាវេជ្ជបណ្ឌិតដែលអាចព្យាបាលទេគាត់គ្រាន់តែឲ្យថ្នាំលេបណាមើលថែរក្សាអ្នកជំងឺណាអូខេនឹងតាមដានអ្នកជំងឺគាត់ពិសាថ្នាំពិសាអីចឹងណាអូខេបន្តមកទៀតយើងមានយើងត្រូវចេះពាក្យមួយចំនួនទៀតដូចជា receptionist អូខេ receptionist គឺអ្នកទទួលភ្ញៀវដោយអ្នកគ្រូបកហើយអូខេអ្នកគ្រូបកហើយអញ្ចឹងយើងមិនបាច់ទេdoctor ក៏ហើយដែរគលានុបដ្ឋាយិកាហើយដែរណានេះpilot អ្នកបើកបរយន្តហោះអូខេ lawyer មេធាវីពាក្យជានាមដែរណាពាក្យជានាម lawyer មេធាវីថ្នាក់ពាក្យជានាមដែរណាបងប្អូនអាចពិចារណាការងារទៅក្នុងអនាគតរបស់យើងតែយើងចង់ធ្វើអីណាអូខេអញ្ចឹងអ្នកគ្រូអានបន្តអូខេអ្នកគ្រូ copy លើហើយតោះអញ្ចឹងយើងអានទាំងអស់គ្នា journalist អ្នកកាសែត accountant គណនេយ្យករ teacher គ្រូបង្រៀន receptionist អ្នកទទួលភ្ញៀវ doctor វេជ្ជបណ្ឌិត nurse គលានុបដ្ឋាយិកា pilot អ្នកបើកបរយន្តហោះ lawyer មេធាវីអូខេចំពោះកិរិយាសព្ទដែលយើងគួរតែចេះនៅក្នុងអត្ថបទតែចាំយើងចប់ហើយចាំយើងមកអានតោះយើងស្ដាប់សិនណាកុំឲ្យខាតពេលវេលាយើងក្នុងការនេះអ្នកគ្រូក៏ឲ្យយើងចេះពាក្យឲ្យតាក់ទងទៅនឹងការងារហើយណាអញ្ចឹងយើង complete journalist គឺអ្នកកាសែត accountant គណនេយ្យករ teacher គ្រូបង្រៀន receptionist អ្នកទទួលភ្ញៀវ doctor គឺវេជ្ជបណ្ឌិតណាហើយនឹង nurse គលានុបដ្ឋាយិកា pilot អ្នកបើកបរយន្តហោះនិង lawyer មេធាវីអូខេអញ្ចឹងយើងស្ដាប់ទាំងអស់គ្នា listening ទៅក្នុង tape script របស់យើង Tape script 2.15 1. What does your brother do? He's a journalist. He writes for the Times newspaper. Oh, that's a good job. Okay. Tape script. ចឹងអ្នកគ្រូអត់ចង់ធ្វើបណ្ដានេះចាំស្ដាប់ចប់ហ្មងចាំយើងធ្វើណាចឹងចាប់ដើមឡើងវិញ Tape script 2.15 1. What does your brother do? He's a journalist. He writes for the Times newspaper. Oh, that's a good job. Okay ចឹងគេថាពាក្យដែលត្រូវបំពេញហ្នឹងគឺ journalist ណា Number 2 តោះយើងចូលបន្ត 2. What does your father do? He's an accountant. He works for a big firm in the city. And your mother? What does she do? She's a teacher. She teaches French and Spanish. Okay ចឹង father is an accountant ណាដល់ពេល mother is a teacher Number 3
3. Does your sister work in the centre of town? Yes, she does. She's a receptionist. She works in the Ritz Hotel. Oh, that's near where I work. Okay, Jung sister is a receptionist. Number 4. 4. Are you a doctor? No, I'm not. I'm a nurse. Oh, but I want to see a doctor. Okay, Jung got sued. Doctor man. ថាមែនទេគាត់ជា nurse ណានារីស្រីហ្នឹងគាត់ថាគាត់ជា nurse ហើយគាត់ពួកបុរសនោះគាត់ចង់ជួប doctor number 5 តា 5. I want to be a pilot when I'm big. I want to be a lawyer. They earn lots of money. Pilots earn a lot too, and they travel the world. អូខេចឹងគូសន្និក្មេងទី1ក្មេងប្រុសគាត់ចង់ធ្វើជាអ្នកបើកបរយន្តហោះគាត់ធ្វើ pilot ហើយក្មេងស្រីគាត់ចង់ធ្វើជា lawyer ជាមេធាវីហើយចុងក្រោយនោះគឺយើងស្ដាប់បាន pilot តោះអូខេអញ្ចឹងអ្នកគ្រូឲ្យយើងស្ដាប់ម្ដងទៀតដើម្បីទៀងទាត់ចម្លើយ Tape script 2.15. 1. What does your brother do? He's a journalist. He writes for the Times newspaper. Oh, that's a good job. 2. What does your father do? He's an accountant. He works for a big firm in the city. And your mother? What does she do? She's a teacher. She teaches French and Spanish. 3. Does your sister work in the centre of town? Yes, she does. She's a receptionist. She works in the Ritz Hotel. Oh, that's near where I work. 4. Are you a doctor? No, I'm not. I'm a nurse. Oh, but I want to see a doctor. 5. I want to be a pilot when I'm big. I want to be a lawyer. They earn lots of money. Pilots earn a lot too, and they travel the world. Tape script. អូខេអញ្ចឹងចម្លើយដែលយើងបានបំពេញគឺត្រឹមត្រូវទាំងអស់ហើយអញ្ចឹងយើងចូលដល់បកប្រែអញ្ចឹងមុននឹងបកប្រែអ្នកក៏បាន highlight មានដូចជា write for work for ណាពាក្យ work in ណាហើយពាក្យដូចជា world ណាជាដើមហើយពាក្យដទៃទៀតយើងបានរៀនហើយណាហើយមួយទៀតគឺ city តំណាក់ពាក្យជានាមគឺទីក្រុងណាអូខេតោះអញ្ចឹងយើងចូលទៅកាន់ពាក្យដែលយើងត្រូវរៀនបន្តនេះគឺ work for ធ្វើការឲ្យសំដៅទៅលើក្រុមហ៊ុនឬក៏បុគ្គលណាម្នាក់យើងធ្វើឲ្យការអ្នកណាម្នាក់ឬក៏ក្រុមហ៊ុនណាមួយ work in ធ្វើការនៅកន្លែងណាមួយមក work in ភ្នំពេញ work in កន្លែងណាអញ្ចឹងមក write for និពន្ធឬក៏សរសេរអត្ថបទតាក់ទងកសែតអីឲ្យក្រុមហ៊ុនណាមួយអញ្ចឹងទៅ travel ធ្វើដំណើរ world ពិភពលោក city ទីក្រុងមកអញ្ចឹងយើងអានពាក្យឡើងវិញទាំងអស់គ្នាដូចជាពាក្យអីគេមកយ៉ាសំទោសឡើងត្រឡប់ទៅលឹងទាំងអស់គ្នា journalist អ្នកកសែត accountant គណនេយ្យករ teacher គ្រូបង្រៀន receptionist អ្នកទទួលភ្ញៀវ doctor វេជ្ជបណ្ឌិត nurse គិលានុបដ្ឋាយិកា pilot អ្នកបើកបរយន្តហោះ lawyer មេធាវី work for ធ្វើការឲ្យ work in ធ្វើការនៅ write for និពន្ធឬក៏សរសេរឲ្យ travel ធ្វើដំណើរ world ពិភពលោក city ទីក្រុងអូខេអញ្ចឹងតោះយើងចាប់ផ្ដើមមកបកប្រែទាំងអស់គ្នាតែម្ដង 1. What does your brother do តើបងប្អូនប្រុសរបស់អ្នកធ្វើអ្វីដែរ He's a journalist ណាគាត់គឺជាអ្នកកាសែត He write for the Time newspaper គាត់សរសេរអត្ថបទឲ្យអ្នកខាងកាសែត The Time Oh that's a good job អូរឿងនោះជារឿងល្អតា What does your father do តើពុករបស់អ្នកធ្វើការអ្វីដែរ He's an accountant He work for a big firm in the city គាត់ធ្វើការឲ្យក្រុមហ៊ុនដ៏ធំមួយនៅក្នុងទីក្រុង And your mother ចុះម្ដាយរបស់អ្នកវិញ What does she do តើគាត់ធ្វើការអីដែរ She's a teacher គាត់
គឺជាគ្រូបង្រៀន she teach French and Spanish គាត់បង្រៀនភាសាបារាំងហើយនិងភាសាអេស្ប៉ាញ Does your sister work in the center of town តើបងប្អូនស្រីរបស់អ្នកធ្វើការនៅកណ្ដាលទីក្រុងឬនេះ town ណាតកតងកន្លែងទីប្រជុំជននេះរាជធានីនេះទីប្រជុំជនណា town ហ្នឹង Yes she does មែនហើយគាត់ធ្វើនៅកន្លែងហ្នឹង She's a receptionist គាត់គឺជាអ្នកទទួលភ្ញៀវណា She works in the Ritz Hotel គាត់ធ្វើការនៅក្នុងសន្តាគារ Ritz Hotel Oh that's the near where I work អូទីនោះហើយគឺនៅក្បែរកន្លែងខ្ញុំធ្វើការតើអូខេអញ្ចឹងយើងចូលដល់ number 5 number 4 សំទោស4 Are you a doctor តើអ្នកគឺជាវេជ្ជបណ្ឌិតឬ No I'm not ចាមិនមែនទេ I'm a nurse ខ្ញុំគឺជាកលានុបដ្ឋាយិកា Oh but I want to see a doctor ប៉ុន្តែខ្ញុំចង់ទៅជួបមួយវេជ្ជបណ្ឌិតអញ្ចឹង number 5 I want to be a pilot when I'm big ខ្ញុំចង់ក្លាយទៅជាអ្នកបើកបរយន្តហោះពេលដែលខ្ញុំធំឡើង I want to be a lawyer ណា lawyer ខ្ញុំចង់ក្លាយទៅជាមេធាវី They earn lots of money ពួកគេរកលុយបានច្រើនណា pilot earn a lot too and they travel the world អ្នកបើកបរយន្តហោះរកលុយបានច្រើនដែរហើយពួកគេធ្វើដំណើរនៅជុំវិញពិភពលោកផងណាអូខេអញ្ចឹងក៏អួតគ្នាណាមួយចង់ធ្វើជាអ្នកបើកបរមួយទៀតចង់ធ្វើជាមេធាវីអូខេអញ្ចឹងតកតងទៅនឹងអត្ថបទនេះយើងស្ដាប់ម្ដងទៀតបញ្ចប់ហើយតែម្ដងណា 2.15 1. What does your brother do? He's a journalist. He writes for the Times newspaper. Oh, that's a good job. 2. What does your father do? He's an accountant. He works for a big firm in the city. And your mother? What does she do? She's a teacher. She teaches French and Spanish. 3. Does your sister work in the centre of town? Yes, she does. She's a receptionist. She works in the Ritz Hotel. Oh, that's near where I work. 4. Are you a doctor? No, I'm not. I'm a nurse. Oh, but I want to see a doctor. 5. I want to be a pilot when I'm big. I want to be a lawyer. They earn lots of money. Pilots earn a lot too, and they travel the world. អូខេអញ្ចឹងមេរៀននេះត្រូវបានបញ្ចប់ដោយសង្ខេបហើយយើងបន្តនៅមេរៀនបន្តទៀតសូមអរគុណចំពោះការគាំទ្រហើយជួយចុច like វីដេអូផងបើសិនបើអាចប៉ុន្តែបើអត់ក៏មិនជាបញ្ហាដោយសារអ្នកនរគ្នារៀនតាមអនឡាញអូខេអរគុណច្រើនហើយជួយចុច subscribe ចំពោះ channel ESP Education តាមរយៈ app YouTube ដើម្បីទទួលបាននូវវីដេអូល្អៗបន្តដើម្បីធ្វើការសិក្សាមួយចំនួនជាវីដេអូ free ណាអ្នកគ្រូបានចែករំលែកតាមរយៈ app YouTube ហើយមេរៀនមួយចំនួនគឺអ្នកគ្រូបើកវគ្គខ្លីអូខេអញ្ចឹងអរគុណចំពោះការគាំទ្រសេវាកម្មអប់រំ ESP Education តាមអនឡាញហើយបើសិនបើមានចំណាប់អារម្មណ៍ទាក់ទងនឹងចំណេះដឹងភាសាអង់គ្លេសនៃកុំព្យូទ័រនិងគណិតវិទ្យាអាចធ្វើការម្នាក់ម្ដងតាមរយៈលេខទូរស័ព្ទ012 28 9363ដើម្បីសិក្សាតាមវីដេអូអនឡាញក៏ដូចជាតាម Zoom ឯជាដើមអូខេអញ្ចឹងអរគុណច្រើនចំពោះការយកចិត្តទុកដាក់ហើយក៏សូមអភ័យទោសរងខុសឆ្គងជួបគ្នានៅវីដេអូមេរៀនបន្តបាយបាយ